បាទសូមជម្រាបសួរបងប្អូនអរគ្នាបាទបាទខ្ញុំមួយរយៈបាទទឹកមុខក៏ស្រស់បោះបាទហ្នឹងហើយបងប្អូនអរគ្នាដោយសារតាមួយរយៈហ្នឹងអត់បានឆ្លើយតបទៅកាន់អតិថិជននៅក្នុងការអំពីថ្នាំឬដងបាតបាទហ្នឹងហើយដោយសារតានៅភ្នំពេញបាទគេកំងពីខ្ញុំហ្នឹងទៅច្រើនចឹងទៅខ្ញុំធ្វើអត់ទាន់ទេបាទហ្នឹងហើយអញ្ចឹងតែខ្ញុំធ្វើអត់ទាន់អញ្ចឹងខ្ញុំក៏ផ្អាកមួយរយៈបាទអញ្ចឹងគេយកទៅលក់បន្តណាបាទហ្នឹងហើយអើនិយាយទៅគេយកទៅលក់ទៅតាមបងបងរោងចក្របាទអ្នកដែលកើតបញ្ហាឬដងបាតបាទហ្នឹងហើយមានបងដែលគាត់អឺយកទៅហូបទៅគាត់បាទជាបាទធូរស្រាលបាទហ្នឹងហើយអញ្ចឹងតាត្រូវហើយបាទគឺមានការកំងបាទបាទសំខាន់លើអាស្រ័យលើយើងសាកមើលសិនបាទថ្នាំឬដងបាតអឺនិយាយរួមទៅអ្វីដែលយើងបាទជួបប្រទះគឺបត់ជើងធំបាទវាមានការឈឺចាប់បាទហើយអង្គុយយូរអត់បានបាទឈរយូរអត់បានបាទឈរយូរមិនសូវជាបញ្ហាទេសំខាន់អង្គុយណាបាទអង្គុយដោយរបៀបខ្ញុំអង្គុយចេះបាទក៏អត់បានដែរបាទបើឈរអត់សូវបញ្ហាទេអង្គុយយ៉ាប់បាទជាពិសេសបងបងអ្នកដែលធ្វើការតាមរោងចក្របាទអញ្ចឹងខ្ញុំឃើញមានល្អមល្អមខ្លះបាទគាត់អត់បានស្វែងយល់ពីអឺពីជំងឺឬដងបាតបាទគាត់ឮទៅតាមគេទៅអឺនិយាយទៅកូនចៅឲ្យទៅពេទ្យបាទទៅពេទ្យទៅគេកាត់អាកន្លែងគេហៅអាពោះវៀនអាបហូលិមួកយើងទៅបាទគេកាត់អានឹងឯងហើយគេយកមកដាក់នឹងអាពោះបាទពោះយើងចេះបាទចោះតនេះទៅដាក់តនេះមើលទៅពិបាកខ្ញុំគ្រាន់មើលទៅស្នោះបាទខ្ញុំទៅដំណាក់កាលណាក៏ដោយគឺយើងមិនគួរធ្វើអញ្ចឹងណាបងប្អូននេះតែកាត់ហើយពេទ្យធានាមែនប៉ុន្តែពេលខ្លះតែវាដល់ដំណាក់កាលជ្រុលពេទ្យអត់ធានាទេបាទខ្លួនយើងជាអ្នកធានាខ្លួនយើងបាទជីវិតយើងអត់អាចឲ្យអ្នកដតីមកប្រាប់ពីលើមកណែនាំអីឲ្យយើងថាត្រូវកាត់របស់យើងត្រូវធ្វើរបស់នេះរបស់នោះបាទអត់ទេអញ្ចឹងដល់ពេលដែលគាត់ដាក់គាត់មានអារម្មណ៍មួយថាពេលបត់ជើងមកវាមិនចេញតាមគូទេចេញតាមអាទយោដែលគេចោះបាទឲ្យដាក់នៅនឹងពោះបាទចឹងបាត់ជើងមកវាចេញតាមនឹងបាទហើយគេដេកន្លែងរន់គូចិត្តមើលទៅសង្វេគហ្នឹងបងប្អូនអរគ្នាបាទអញ្ចឹងយើងមុននឹងធ្វើអីមួយយើងកុំឲ្យទៅតាមអ្នកដែលគេមិនទាន់ដឹងគេចង់ឲ្យយើងជាមែនគេចង់ឲ្យយើងជាឧទាហរណ៍ថាការលាងឈាមបាទខូចកលៀនបាទហ្នឹងហើយវាមានបញ្ហាច្រើនមានពេលខ្លះអឺជីរបស់ខ្ញុំមានយាយម្នាក់នៅបាត់ដំបងបាទយាយរបស់ខ្ញុំបាទត្រូវជាយាយជាដូនបាទហ្នឹងកាលពី5 10ឆ្នាំមុនទៅពេទ្យគេឲ្យលាងឈាមបាទគាត់ថាអត់ទេគាត់អ្នកមានដែរគាត់មិនខ្វះទេរឿងលុយលាងឈាមហ្នឹងបាទបើគាត់ថាគាត់អត់ទេតែលាងដល់ងាប់បាទងាប់នឹងលាងងាប់នឹងអត់លាងវាដូចតែគ្នាបាទអញ្ចឹងឯងទុកឲ្យគាត់ងាប់ប្រហើយ ងាប់ខ្ញុំអត់លាងបាទបាទហ្នឹងគាត់សម្រេចចិត្តថាគាត់អត់លាងទេបាទតែលាងឈាមគេផ្ដាច់កន្លែងចរន្តកលៀនរបស់យើងបាទអញ្ចឹងហើយវាធ្វើឲ្យកលៀនរបស់យើងអត់អាចចម្រោះអីបានទៀតទេបាទគឺងាប់ឈឹងបាទវានោមនោមចេញក៏តែធម្មតាក៏តែវាអត់អាចចម្រោះអីកលៀនយើងទោះបីជាខូចប៉ុណ្ណាក៏ដោយក៏វាអាចនៅប្រើប្រាស់បានខ្លះដែរបាទនឹងមិនមែនថាអត់ទេបាទអញ្ចឹងមានបងបងខ្លះច្រឡំនិយាយដល់បងបងបាទអញ្ចឹងខ្ញុំលើកឧទាហរណ៍យីរបស់ខ្ញុំមួយយីរបស់ខ្ញុំគាត់អត់លៀងទេរហូតដល់5 10ឆ្នាំក្រោយបាទគាត់រស់នៅដល់សប្តាហ៍ថ្ងៃបាទហូបបាយបានធម្មតាបាទគាត់ប្រពន្ធតាហ៊ានបាទនិយាយទៅប្តីរបស់គាត់ផ្កាយមួយបាទនិយាយទៅនិយាយទៅគាត់ទ្រាំថាមិនលៀងនឹងដែរបាទគាត់ស៊ូស្លាប់គាត់លៀងស៊ូបណ្ដោយឲ្យពេលវេលាគឺទៅតាមដំណើរបាទអញ្ចឹងបងប្អូនអរគ្នាត្រូវស្វែងយល់ឲ្យច្បាស់មុននឹងធ្វើអីមួយអាជាភាសាការដូរគ្រឿងក្នុងបាទការកាត់នេះកាត់នោះបាទវាមិនមែនជារឿងស្រួលទេពេទ្យបាទគេនិយាយគេចង់ឲ្យយើងរស់ក៏ប៉ុន្តែមានពេលខ្លះបើយើងបណ្ដោយទៅតាមគេក៏យើងអស់លុយគឺដូចជាអស់ជីវិតបាទលាងឈាមដូចគ្នាបាទក្នុងមួយខែចំណាយយ៉ាងតិចណាស់1000ដុល្លារថ្លៃបាយថ្លៃទឹកបាទហើយយើងបានទៅរកអីផងបាទថ្លៃបាយថ្លៃទឹកថ្លៃដូរថ្នាំថ្លៃលាងឈាមអ្នកខ្លះលាងឈាម3ថ្ងៃម្ដងអ្នកខ្លះលាងឈាម1ថ្ងៃម្ដងអ្នកខ្លះលាងឈាម1ថ្ងៃសឹងតែមួយអាទិត្យម្ដងអញ្ចឹងណាមួយអាទិត្យម្ដងយូរពេកហើយបាទហ្នឹងហើយអញ្ចឹងហូបអីក៏មិនបានអីក៏មិនបានបាទបើដូរកលៀនយ៉ាប់ទៀតបាទដូរកលៀនយ៉ាប់ទៀតដឹងថាដូរបានអត់ទេព្រោះអីតារៀងចំណាស់បន្តិចគេអត់ដូរឲ្យទេកលៀនគឺគេសុកចិត្តទុកឲ្យដូរឲ្យក្មេងៗហើយកលៀនបច្ចុប្បន្ននេះបាទសឹងតាតម្លៃដូរទាំងថ្លៃហូបទាំងថ្លៃចុកថ្លៃចាយអីអាចថា20 30ម៉ឺនដុល្លារចុះអាចឈានចូលចិត្តដល់កន្លះលានដុល្លារអញ្ចឹងបើថាមុននឹងយើងធ្វើអីមួយយើងគិតមើលសិនបាទជាភាសាការលាងឈាមហ្នឹងគិតមើលច្បាស់មែនទេបាទយើងមានលទ្ធភាពប៉ុណ្ណាបាទបូកចែកណាបាទតែយើងមានលុយសម្រាប់ដូរកលៀនទេបាទតែយើងមានលុយសម្រាប់តុបនៅក្នុងការលាងឈាមបានប្រហែលឆ្នាំបាទយើងគុណចែកមើលច្បាស់តែយើងលៀងទៅមុនដំបូងកូនចៅបងប្អូនដីប្រពន្ធអីចឹងបើលៀងមុនដំបូងយើងសល់លុយយើងនៅមានលុយចេះថាគឺអើលៀងបានអីបានអញ្ចឹងណាបាទតែដល់ពេលយូរទៅខ្សោះទៅវាចាប់ផ្ដើមបង្ើយបាទប្រឡែងយើងចោលបាទបាទព្រោះគេអស់ដាល់បាទគេជួយដល់តែវាអស់ពាក្យសន្យាគឺជាពាក្យសន្យាមិនតែវាអស់ហើយនោះអញ្ចឹងបានថាមុននឹងធ្វើអីមួយយើងគិតមើលសិនណាមុននឹងកាត់ដូចលោកអ៊ំម្នាក់គាត់ថាគាត់បាត់ជើងមកមានធ្លាក់ឈាមខ្លះពេលខ្លះធ្លាក់ពេលខ្លះអត់ពេលទៅពេទ្យក៏កូនចៅក៏ពេទ្យគេឲ្យកាត់ក៏កូនចៅក៏ចេះតែជំរុញឲ្យគាត់ធ្វើបាទកូនចៅនឹងអត់យល់ពីបញ្ហាថាកាត់រួចវាមានបញ្ហាអីគេខ្លះកាត់រួចវាតបានវិញអត់បាទបើកាត់រួចដាក់នៅនឹងតណេះតណ្ដែលបាទពោះតណេះតណ្ដែលបាទហើយ បាទ បើតវិញបានវិញទៅមិនអីទេ បាទ វើបើតបានវិញ បាទ យើងមិនរស់នៅពិបាកវេទនាមួយជីវិតពេញបុកតម្លៃ បាទ ពីថ្ងៃដែលយើងកាត់រហូតដល់ថ្ងៃដែលយើងអស់ជីវិត។ ចឹងខ្ញុំបានទៅជួបគាត់ ខ្ញុំស្ដាយ ខ្ញុំគ្រាន់តែជួបគាត់ ខ្ញុំគាត់ថា អឺខ្ញុំបើសិនជាខ្ញុំបានជួបគាត់ ខ្ញុំអត់ឲ្យខាត់ទេ ព្រោះអីខ្ញុំឬដងបាតដែរ តែខ្ញុំបញ្ហាហ្នឹងធ្ងន់ជាងគាត់ បាត់ជើងមកបាញ់ឈាមឆ្វាចឆ្វាចឆ្វាច ហើយឈាមសល់តា4 5 បាទ គេហៅឈាមយើងវាមាន12 បាទ នៅស្រី9 នៅប្រុសអាច12អីចឹងណា បាទ តែធ្លាក់រហូតសល់5 វាអស់លីង វាមើលឡើងស្លេកមុខស្លេកមាត់ សបីតានេះ សបីតាបោមាត់ហ្នឹងវាអស់លីង បាទ ស្លេកអស់ ដូចថាមើលទៅដូចខ្មោចមកចឹង បាទ បានបញ្ចូលឈាមបញ្ចូលអីលេចកើតទៅ បាទ ក៏រើបឈាមមកវិញ បាទ អាចបន្តជីវិតបាន។ អញ្ចឹងខ្ញុំជ្រើសរើសយក ដោយថាខ្ញុំប្រើថ្នាំពេទ្យរយៈពេល7 8ឆ្នាំហើយ បាទ វាដល់ដំណាក់កាលហើយ បាទ អញ្ចឹងហើយត្រូវតែរកថ្នាំខ្មែរ ងាកមករកថ្នាំខ្មែរ ប៉ិតទៅក៏ត្រូវទៅ បាទ ហ្នឹងហើយ ក៏ចិត្តផ្សព្វផ្សាយទៅណា បាទ ហ្នឹងហើយបងប្អូនអរគ្នា បើទាល់តាសាកមើលបណ្ដឹងណា បាទ អរគុណច្រើន បាទ ជំរាបលាបងប្អូនអរគ្នា បាទ។